អាឡូតៃចង់លេងតម្រងអីខ្ញុំអាយកំណត់តៃបាគ្រប់តម្រងអាយចង់លេងតម្រងខ្វេហើយហៀនអត់អរទេថាខ្ញុំអាយកំណត់តៃបាគ្រប់តម្រងតោះត្រៀមអាប្លោអើយចើយធ្វើបាននេះនៅកាយក្មេងទេតែអញវាមិនអស់ចិត្តមិនគួរឲ្យធ្លាក់ទំនងនៅឋានៈនេះសោះអឺអាប្លោអើយទៅវត្តទៅវាយទៅវិលីបាល់អីចេះទេអញហាត់ប្រាតអងួតអឺតែទំនងឯឡូវវិលីអត់កើតទេឯយូលីមកពីអញខានលេងយូរបានធ្លាក់ទំនងហ្នឹងអឺអឺហើយសើសៃទាត់ឲ្យបាល់ឡូអាទាត់បាល់ត្រូវអីអាឆ្លួយហើយសើឲ្យលេងមួយអញអូនហើយចុះខ្ញុំផ្លែតឯងតែខ្ញុំខ្ជិលកោចាស់បើតឯងទាត់បាល់ត្រូវផងអាយ៉ាមើងងាយអញឥឡូវហៀទទួលនៅតារាងអត់មកគ្រាប់100,000ហើយហៀលេងអត់ឯងពីមុនខ្សែប្រយុទ្ធខ្សែប្រយុទ្ធតែទាត់បាល់ត្រូវផងអាឡឹមតតែឯងពីគ្រាប់លេង40នាទីតែចង់លេងនៅតារាងណាទៅលេងតារាងណាក៏បានឲ្យទៅមានតារាងបាល់អាប្លុកអើយប្រយ័ត្នចាញ់ក្មេងអើយអាយពួកបែងមែនតែចាក់ខាងគេណាចាក់ខាងគេស្អីហើយក៏ទៅលេងដែរអឺអាយខានលេង20ឆ្នាំភ្លេចទៅប្រុសអស់ហើយហេងហើយអញខ្សែប្រយុទ្ធអាចើបចាំទីចាំឲ្យហៅចាំអញមកជួយលេងកុំឲ្យក្មេងចកក្រោយទៅមើងងាយហេកន្លែងណាងាយក៏មើងដែរណាអាឡូលេងនៅតារាងណាតាញោមបញ្ញាប់ទៅយកលុយយ៉ាហើយឌឺលេងល្ងាចដឹងមកហើយត្រួតតារាងមុនអូខេតាអាឡូតាចង់លេងបាននេះអត់ទាន់ដឹងបាននេះអញទៅប្រមូលគ្នាសិនមានបានលេងប៉ុណ្ណឹងអូខេតាតោះប៉ែតយកដើរប្រមូលគ្នាអ៊ីអានេះឃើញអាចាស់ចង់មើងងាយជាមួយទៅប្របួចៅអញអើយចាក់យ៉ាអាទុំនៅដែរនៅតាអូហើយអ្វីរវាមានកាយចុះហើយមកហើយអ្វីបានម៉ូតូមកណាលយម៉េះម៉ូតូស្អីកង់ហ្នឹងអញកង់ឲ្យលយម៉េះខ្ញុំស្មានតែម៉ូតូអើតុំតាហៅបាតាអូអាតុំមនេះបាតាអ៊ីកង់លយនេះអាតុំល្ងាជួយប្រោក្មេងមួយតាតិចហើយអញចំណាស់ណានាំចៅទៅវាយណាគេអញមិនទៅវាយទេអញហៅវាទៅជួយទាត់បាល់អូអូអីអូអញចៃទៅទាត់បាល់ទៀតប្រយ័ត្នឈឺណាអូមកពីអូចាខានលេងយូរបានភ្លេចទម្រង់ហ្នឹងមកទុំមកត្រេះបាល់តាមើលតិចអានេះក្មេងសោះត្រេះបាល់អន់ម៉េះហើយជមើលអញអញចាតាមកយាយអូអូមកយាយលេងលេងអញលេងអញលេងអញម៉ែវាទាត់ធ្វើអីអើតាតាមកតាតាតាម៉ានេះងាប់មុនលេងឡើយនេះឯងទុកកំឡាំងលេងងាយទៅអឺទុកកំឡាំងលេងល្ងាចទៅអើយបើតែឯងចង់លេងចាញ់ខ្ញុំកំដរកំដរតែឯងលេងល្ងាចហ្នឹងអឺអានេះបាក់និយាយជាងក្មេងទៀតវ៉េអឺអីជួយឯងទាត់ខ្លាំងខ្លាំងបែហើយជួយឯងមិនទាត់បាល់ធូវណាអឺទាត់បាល់លប់លោអាចខំតែគេចចុំលប់លប់មិនមកពីបាល់នេះអឺទោះបាល់ណានោះបាល់នេះទាត់តែឯងទាត់វាត្រូវអើជុំជែងនេះងាយចាំលេងហើយទៅហៅពួកបងឯងមកទុំអាណាជិះលេងហៅមកអស់មកគ្រប់100,000ពួកឯងចាំសូនតាមអញព
ួកយើងជាបងប្អូនល្អពួកយើងជាបងប្អូនល្អតែមិនប្រើខ្លាញ់តែមិនប្រើខ្លាញ់ពួកយើងជាបងប្អូនល្អពួកយើងជាបងប្អូនល្អតែមិនប្រើខ្លាញ់តែមិនប្រើខ្លាញ់អើនេះអញប្រាប់ពួកឯងថ្ងៃនេះធ្វើម៉េចទាត់ឲ្យបាន1000គ្រាប់ពួកតាទាត់បានត្រូវឯងទាត់អត់ត្រូវបានតែថាម៉េចបងបានតែថាគាត់ជាទាត់អាឡ້ອຍប្រាប់ពួកឯងបងរៀនពីក្បាច់ខ្លាប្រេស៊ីមាត់ដុតតែបងពួកខ្ញុំសូវយល់ពីបាល់បងពួកខ្ញុំក្រុមលៀងបតោឲ្យបែរហៅឲ្យបលេងបាល់ទោះមិនគេហៅគ្រាន់បើយ៉ាងតែផ្លោកដែរបើតែផ្លោកទាត់បានត្រូវសោះមកមកឯងរៀនអូអូជឿបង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 ម៉ែវាតែដៃស្ដាយបងអញហ្នឹងប្រុសដល់មកលីឡយនេះអបែរសោយល់ឲ្យចាំគូលទោះឲ្យអញនេះបួនអ្នកនេះខ្សែប្រយុទ្ធទាំងអស់ហើយពួកឯងឃើញបាល់ជាតួរធ្វើម៉េចឲ្យបានប្រពន្ធគ្រាប់មកពួកឯងមកហេហើយហួរតួក្បាលអញវិញបាយបាល់បាល់នោះបាល់តន់មិនបងហើយបើយកចេះលៀងបតោបងម៉ាល្ងងទៅយកបាល់មកប្រែតម្រងលេងទួតបាល់លៀបលបលៀបលបអ្នកប៉ែតហើយចាំគូទៅទួតខ្លាំងដែរឥឡូវឯងទួតមកមកអើទូទូបាត់បាល់បាត់ម៉ែបាល់ខូចជើងអាងក់ហើយទាត់បាល់អញ្ចឹងទូទូបាល់បាល់បាល់នេះចឹងគេបាត់ទាត់អលស្រដូងអើយអាងក់ហើយទាត់បាល់អញ្ចឹងអញមិនទាន់ប្រាប់ណាចាំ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 អញអូចិត្តអីអាងក់ហើយម៉ែដែលបដារឿងទាត់បាល់ទេបើថាល្ងងណាចាញ់ប្រាប់នោះចាំនោះបាល់គេទាត់ចេះចាំមើលហាបែបោះអឺម៉ែវាពួកនេះចេះស្អីទាត់បាល់ត្រូវផងអឡំឡាញ់គ្នាមកដល់តារាងហើយអឺបានអីចឹងអេមកដល់យូរចុំអីចុំតោគេលយម៉ែតោស្អីក៏អង្គុយណាម៉ៃគេអ៊ីឡាយនីងចុំយ៉ាក៏អង្គុយរៀងលយម៉ែតាដូចម៉ូតូអញ្ចឹងនៅអាចៅម៉ាក់អ៊ីឡាយនីងហើយម៉ូដែលលាមានប្រាំងគៀបដូចម៉ូតូអញ្ចឹងអូអូនេះមានប្រាំងគៀបដូចម៉ូតូឯណាចុំយ៉ាលយអាតាម៉ូទ័រនឹងកំឡុងវាប្រហែលវ៉ាត់តាអ៊ីឡាយនីងនេះបំពាក់ម៉ូទ័រ700វ៉ាត់ហើយអាគួយ5គ្រាប់ជីបាន60គីឡូចុំយ៉ាលយអាអញឆ្លាញ់ត្រង់រៀងនឹងមកតាហើយចុះភ្លឺវាភ្លឺអត់តាអឺភ្លឺអាចៅគួយភ្លោះហើយកុងទ័រ Digital ហើយមានស្មាតឃីទៀតអាចៅនេះហើយថែមទាំងសាក់ថ្មទូរស័ព្ទបានទៀតជុំហើយចុះលយមកម៉េះប្រហែលជាថ្លៃហ៎មានតាប់ឡូ Digital លយស្រួលមើលថ្មហើយនឹងហូតល្បឿនគីឡូទៀតនេះតាតម្លៃវាថ្លៃអត់តាអូតម្លៃសមរម្យទេតាទិញពោះខ្មៅមួយដែរនៅផ្ទះហើយពីរគ្រឿងនេះតាសិនណែនាំមកទិញតាអឺស្រួលជីដាចៅអើយប៊ូដល់តែមុខបងតា
ខ្ញុំគិតថាចង់តែងមួយឲ្យម៉ែជិះទៅផ្សារហើយមួយទៀតឲ្យប្អូនជិះទៅរៀនហើយតែងនៅណាតាអូក្លែណាក៏មានលក់ដែរចៅហើយប្រាប់គេថាក៏អគុយម៉ាក់ e-learning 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 មិនធ្វើតែប៉ុណ្ណឹងណា iConnect Bluetooth ចាក់ចម្រៀងបានទៀតចាក់ចម្រៀងបានទៀតចាំមើលបានមកតាចូលមកញោមបញ្ញាប់ចូលលុយតែងកអគុយនេះមកតោះចៅជំមើតាចេញទម្រង់អស់ពួកស្គាល់សេរីចាស់តិចមើមកអេប៉ាសេរីចាស់ស្ពៃអានេះអាឡូតាឯងចង់លេងទម្រង់អីញោមឯងកំណត់តាឯងបានគ្រប់ទម្រង់ឯងចង់លេងទម្រង់ខ្វេហើយហ៊ានអត់អរេតាខ្ញុំអាចកំដរតែឯងបានគ្រប់ទម្រង់តោះត្រៀមអេចូលបាល់មកហើយមិនចាប់អាងប់ភ្លេចចាប់មកហើយមិនគេមិនចាប់បាល់មកគឺសោះហើយយករៀមមួយចាប់បញ្ជាប់ដែរចូលចូលអាងប់ណាស់ដឹងនេះពោះចៅមួយសូនទោះដល់កហើយចាំទោះដល់លបអាចក៏បានមកដែរលោលបអាចទៀតអាចហើយថាមិនឯថាបែបណាឯថាមិនមែនបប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 ប